បាទសួស្តីបងប្អូនជួបគ្នាទៀតណាបន្ទាប់ពីផឹកទឹកសុទ្ធហើយក្តៅពេកខាសកស្ងួតរំពងកលថតយកព្រៃភ្នំទៀតណាថតយកវាលចំការទៀតណាវាស្រឡាញ់បងប្អូនឃើញភ្នំវាដោះអញ្ចឹងវាមានអញ្ចឹងវាស្អាតណាបងប្អូនបាទអ្នកខ្លះខេតខ្លះគ្នាបានឃើញភ្នំអញ្ចឹងបាទដាក់ខេតដាក់ក្រុងខ្លះគ្នាអត់មានភ្នំណានៅទីក្រុងវត្តមានតាមខេតចន្ទបតសឹកស្រែចំការអញ្ចឹងណាអញ្ចឹងខ្ញុំឃើញស្អាតចេះថតបាទទុកមើលបងប្អូនបងប្អូនខ្លៅខ្ញុំធ្លាប់ឃើញភ្នំមិនអីទេធ្លាប់ក៏ធ្លាប់ប៉ុន្តែខ្ញុំសម្រាប់ខ្ញុំវាស្អាតស្រឡាញ់សម្រាប់ប្រៃភ្នំធម្មជាតិថតយកណាមួយខ្ញុំមើលចំការបងថ្លាញ់ខ្ញុំក៏ដើរបាជីដាក់ទ្របដីដាំតលងផងព្រះថតទៅបងប្អូននេះបាទខ្ញុំចាំថតទៅបងប្អូននេះកាត់បាជីទ្របចំការបងប្អូនបាយទៅដល់ត្រឹមនេះបងប្អូនឯងមើលបាយទៅបានប៉ុណ្ណឹងហ្នឹងដីនេះបើកុំថាយើងធ្វើលបងឲ្យរៀងលឿនតិចគឺប្រហែលជាធំជាងនេះបងប្អូនដោយសារគេចិត្តខាងគេអើគ្នាវាអ្នកខ្លះគាត់ដឹងដីគាត់ព្រមត្រឹមណាត្រឹមណាអញ្ចឹងទៅគាត់ឈូសចូលបងប្អូនឈូសចំការឈូសចូលដីខ្ញុំអញ្ចឹងណាប៉ុន្តែបើគេឈូសចូលយើងខ្ជិលហ្នឹងហើយយើងនិយាយគ្នាត្រឹមណាដែលវាមិនតាន់បានគេឈូសចូលអញ្ចឹងណាហ្នឹងគាត់ដឹងគេមកខាងក៏គេដឹងយើងក៏អ្នកខ្លះគាត់អត់បានចាំព្រមបន្តខ្លួនឯងឈូសចូលអីអញ្ចឹងណាបាទបងប្អូនដូចខាងនេះឯងនេះបាទតែធ្វើមិនយើងក៏នៅវិណប់ប្រៃដែរយើងអើបើគេបានប៉ុណ្ណាគេធ្វើលបងធ្វើថាយើងក៏បើសតិបងប្អូនឯងដែរអញ្ចឹងក៏មិនមានបញ្ហាតោះតែងសម្ដីគ្នាអញ្ចឹងប៉ុណ្ណោះប៉ុណ្ណឹងចុះសល់ប៉ុណ្ណាយើងធ្វើលបងការពារទៅជាការស្រេចចុះអញ្ចឹងណាបងប្អូនបាទសានណាបាទពេលថ្ងៃអញ្ចឹងពេលល្ងាចអញ្ចឹងឡំពេលថ្ងៃពេលល្ងាចអញ្ចឹងអញ្ចឹងដែរថតបានណាបងប្អូនហ្នឹងហើយខ្ញុំវាអត់សូវក្តៅពេលល្ងាចចេះណាបាទម៉ាបើសិនហៅគ្នាពិបាកទេណាមើលក៏ពីនៅព្រៃដូចរឿងតូចទៅបងប្អូនដល់ពេលឈូសធំហ្មងមើលច្រឡំទៅច្រឡំអញ្ចឹងណាបាទតាមនេះក៏មុតដើមស្វាយធំហ៎បងតបោតាមនេះឥឡូវម៉ែឈួរតាត់អស់តបោនេះរុញទៅលាក់អត់តន់កើតបាទនេះតបោអូននេះបងនេះទួលទៅចេះទួលហាអាលបងតាមមាត់អូអានេះលបងតាមមាត់អូណាបងប្អូនលបងនឹងជាប់មាត់អូបាទកែភាសាទឹកក្នុងកលចាញ់មកតលងយើងអាតនាមចេះទឹកមកអាចលួយលួយមើមកបងប្អូនអាលួយមើមកបាទទឹកចន់ខ្លះដែលវាខ្លាំងគឺទឹកប្រត្រឹមហ្នឹងឯងបាទវាតនាបទៅហ្នឹងវាអត់វាអត់ទួលដូចកន្លែងខ្ញុំឆោចេះបាទអត់ទួលដូចចាស់នេះឡើងទួលទួលអត់នេះសតទួលមកទួលអនុម័តអូណាបងប្អូនលបងលបងនឹងម័តអូតាធ្វើអញ្ចឹងទៅម័តអូនឹងខ្ពស់ដែរប៉ុន្តែគោក្បាច់នៅឡើងមករួចអញ្ចឹងបងក៏លេងលបងឲ្យចិត្តស្មេបាទពីអ្នកដែលពាត់ក៏នឹងជីចែងវាយបាលបងនឹងចិត្តឈឹងកុំខ្ញុំថាអំបាច់ទេមានអូខ្ពស់ឲ្យវាមិនដែលគោក្បាច់នៅឡើងរួចម៉ែដល់ពេលយើងធ្វើតលងហើយយើងហាលវាធំក្លិនវាញ៉ាំអាប្រេងប្រេងវាឡើងមកស៊ីដេញឡើងមួយថ្ងៃមួយថ្ងៃហត់ចង់ស្លាប់អាប្តីដេញនោះអាប្រពន្ធដេញនោះគោដល់ពុំលែងគេប្រាំងដល់ពេលអញ្ចឹងវាក្លិនណាតលងដែលយើងហាលនឹងឈ្ងុយឈ្ងុយវាប្រេងប្រេងអូចុចចិត្តរពធោបលទលុះអាលបងនឹងធ្វើអាលបងនឹងស្រះប្រាកុំជាប់ដែរជួនកាលជាប់លើរឹកឈួលពិលវាលូនមកស៊ីទៅហ្មងណាវាដូចវាចូលចិត្តហ្មងអាសត្វគោនេះហេបងប្អូនបាទសត្វគោរបស់វាចូលចិត្តហ្មងបាទអូអូណាបាទបាទពីជុំបណ្ណខ្ញុំដល់ចង់រួចណាដល់ប្រព័ន្ធយើងទិញគេបងប្អូនទិញគេមកដើមរៀងតេឡេវែលតេឡេវែលហ្នឹងដល់ពេលមកប៉ះដីចំការខ្ញុំនេះដីបងខ្ញុំនេះដាក់ទៅម៉ាដើមចង់ប្រព័ន្ធក៏ដែរឆ្លោះឆ្លោះអត់ទាស់ទិញដើមតលងពីគេមកដូចទូទូចឹងបាទអានេះមិនបានប៉ុណ្្នឹងនេះដើមតលងនេះបាទយកមកទូទូទេដល់ពេលប៉ះជាមួយអាដីនោះដូចវិជាជាតិអោយមិនហ្នឹងលេងចំប៉ុណ្ណក៏ដែរបាទបងប្អូនឃើញនេះបាទតលងនោះកនោះនោះត្រៃមួយខាងនោះបាទលបមួយខាងនោះបាទនេះកាត់បាយដល់នេះបងប្អូនបាទបាយតិនបានដូចកលាស់តាទេហីបាយនេះឆ្កែបង្គុយ
នៅខ្លះចេះថតទីចំការថតប្រញុំឃើញព្រៃភ្នំវាស្អាតហ្មងខ្ញុំវាធ្លាប់ទៅនៅទីក្រុងធ្វើការដល់ធ្វើការនៅទីក្រុងហាត់ទីផ្សែងឡានផ្សែងម៉ូតូដល់ពេលមកស្រុកស្រែខ្លួនឯងផ្ទះខ្លួនឯងចន្ទបត់ចឹងទៅខ្យល់ធម្មជាតិក៏វាល្អស្រួលភ្នំក៏វាស្អាតទេសភាពក៏វាស្អាតក៏ប៉ុន្តែវាក្តៅតិចដែរប៉ុន្តែបើប្រៀបធៀបជាមួយនៅក្រុងគេមានសន្តិជាមិនដែលគេដេកស្រួលយើងអ្នកចម្ការដឹងស្រាប់ហើយវាលំបាកតាមអ្នកចម្ការអញ្ចឹងណាបាទបាជីដល់នោះហើយបងប្អូនបាយដល់នេះបាយដល់នោះហើយបងហ្នឹងហូបនៅឡាមលីទីណោះបងប្អូនអើយបាទភ្នំណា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 បញ្ជាពីភ្នំពតជុំវិញមកបងប្អូនតំបន់នេះគឺភ្នំណែបងប្អូនឃើញនេះភ្នំពតជុំវិញមកហើយផ្ទះប្រជាបរតភូមិប្រជាបរតនៅតាមជើងភ្នំទនាបទនាបភ្នំបងប្អូនឃើញទេបើថាខ្ញុំថាលេងណែតំបន់នេះគឺអញ្ចឹងវាស្អាតដល់ជើងខ្ញុំមើលឲ្យតែមកស្រុកកំណត់មកខ្ញុំសុបាយចិត្តនឹងឃើញព្រៃភ្នំវាស្រស់ស្អាតនៅតំបន់ខ្លួនឯងអានេះខ្ញុំថតមើលឃើញឲ្យប្រុសភ្នំនៅខាងនោះវាទឹះអាបាំងអាព្រៃក្លេនេះបាត់ខាងនោះថ្នល់គេថ្នល់ម៉ូតូជិះអញ្ចឹងថ្នល់គ្រោះកំហំទេមិនមែនអឺថ្នល់កស៊ូទេណាបងប្អូនថ្នល់គ្រោះសអឺថ្នល់គ្រោះកំហំទេបាទឆ្លងពីអូនទៅថ្នល់គ្រោះកំហំម៉ូតូបើចាំមិនមែនថ្នល់កស៊ូទេណាបាទអឺបើអត់ប្រៃនេះគឺយើងមើលឃើញភ្នំទៀតពត់ជុំវិញអញ្ចឹងមកតែបងប្អូនឃើញនេះឃើញបើយើងទៅអាទៅខាត់នោះបងទៅលេងស្រែខាត់នោះគឺមើលឃើញភ្នំស្អាតហ្មងគឺដូចអញ្ចឹងហ្មងបាទអូនឃើញទេបាទណៅណាស់បាទចាំបងប្អូនបាទនេះទាំងកំពស់ណាកំពស់ណីទេបងប្អូនអើយតែប្រមាណ100ម៉ែត្រទេ1000ម៉ែត្រទៅដឹងអីភ្នំហ្នឹងបងប្អូនបាទនេះបាទឡើយនេះស្កែនេះបើដូចចាំចាស់វាបាជីកបាជីដល់ត្រឹមដែរបងប្អូនហើយបាជីដល់នេះហើយបាទខ្ញុំឃើញស្អាតពេកខ្ញុំថតមកទុកមើលមកចែកជូនបងប្អូនណាមិនតាន់បានមើលព្រៃភ្នំសម្រស់ធម្មជាតិថតដូចមើលមកបាទចែកគ្នាមើលបើបងប្អូនខ្លះនៅតំបន់ព្រៃភ្នំអាចមានដូចគ្នាក៏មិនអីទេបានឃើញបាទសម្រាប់ខ្ញុំស្អាតដែរខ្ញុំស្រឡាញ់ខ្ញុំថតដែរអាហ្នឹងបើបងប្អូនមានផ្ទះបងប្អូនស្អាតអញ្ចឹងថតទៅខ្ញុំមើលដែរតើបាទវារៀងតិចតិចបងប្អូនហើយប្រុសពេកជានេះហើយណោះអញ្ចឹងបងប្អូនបាទអូនេះវិញបាត់បាទហ្នឹងណាគេថាភ្នំវិញនៅពត់ជុំវិញតែម្ដងបងប្អូនគឺកបាជីដល់នេះបាទបងឃើញបងប្អូននេះបាជីដល់នេះនេះតំតំតំខំខំអើខំឆ្កែស្មោកហោអូឆ្លាតណែក្មួយស្រីខ្ញុំកោចវាឆ្លាតកោឆ្កែគេឆ្លាតណែខ្មៅណោះខ្មៅណោះនេះឆ្លាតឥឡូវដីនេះលែងចាប់កែបបាច់ត្រីតាមបឹងតាមកឡុកកឡុកទៀតហើយប្រុសថ្លៃជាចំការបាទហើយកាលមុនភ្លៀងធ្លាក់យើងអាចដើររកកែបឆ្លោះតាមនេះបានព្រៃវានៅព្រៃកពតកពតដោយវានៅតាមក្រមដើមឈើធំធំឬទៅហោដើមឈ្នួលដើមតទៀលដើមអីចឹងណាដើមដើមវល់គៀបក្តាមដើមខ្លងត្បែងអញ្ចឹងយើងអាចឆ្លោះចាប់បានកែបចាំកែបយើងបាច់ត្រីឧទាហរណ៍កឡុកធំធំអញ្ចឹងកបីដេអញ្ចឹងណាបងប្អូនតាមនេះកាលមុននៅឆ្មៅកឡុកកបីអីយោអាចចាប់ត្រីបានតែឡៅខ្លាំងចំការបាត់ឈូសហើយតម្លាក់តបុកតបុកអាធំធំឲ្យឈូសខ្ទេចអស់លីងបាទខ្លាចជាចំការបាត់ណាតែបានចាប់ត្រីបាត់ហើយបាទចឹងណាបងគូយន្តបើអត់ចង់រួចណាដីវាដូចជាផុងផុងបាទសោះ
ูยนบ่าปูดเดนนั่งจังบ้านนะบ้านปูนะชอบสันนะบ้านจังเดาฮอตได้หุบตึกติดสันบ่าบายบาย